អូជំរាបសួរហ្នឹងហើយក្តាមនេះខ្ញុំមានកាលមុនខ្ញុំចាប់បានតែ2ឯងមេខ្ញុំមកប្លែខ្ញុំចាប់បានតែ2មេ2ហើយខ្ញុំយកមកប្លែក្នុងអាងតែវាកែកូនកែចៅដល់ពេញហ្នឹងតែប៉ុន្តែខ្ញុំអត់ប្រមងឲ្យចាំក្តាមទេក្តាមនេះខ្ញុំពិសោធន៍មើលលេងថាវាញាស់អត់វារស់អត់កូនវាអាចរស់អត់យើងដាក់ចំណីដាក់អីចឹងណាដល់ពេលរួចទៅវាក៏ផលដែរល្អមែនតើមេ2តែកូនចូលពាន់កូនច្រើនហើយយើងចាំតេស្តលេងដល់ពេលដាក់ទៅបានផលឥឡូវគិតថាចង់រីកមួយអាងពីរអាងទៀតដែរដោយសារវាល្អយើងប្រើទឹកបឹងធម្មជាតិហើយយើងឲ្យចំណីបេចំណីថៃចំណីកែបអីណាចេះដាក់វាស៊ីទៅហើយបងហ្នឹងវាស៊ីអត់រើសទេបាយអីដូចគេនិយាយដែរនៅក្នុង channel ក្នុងអីហ្នឹងគេថាតិចបាយតិចអីបាយកាសំណល់ចំណីអាហារអីដែលយើងសល់យើងអាចដាក់តែវាស៊ីវាអត់រើសចំណីទេសួរអញ្ចឹងហើយយើងបានផលឥឡូវនេះជំនាន់ទី1នឹងផលប៉ុណ្្នឹងដែរកែដែរដោយសារវាឥឡូវប៉ុនរៀនដៃហាខ្លះមានដៃឯងធំវាផលដែរតែល្អមែនតើល្អគិតថាតិចទៀតអីប្រវាយបានពីអាងទៀតដែរដោយសារខ្ញុំមានអាងស្រាប់អាងដែលខ្ញុំចាំកែបហ្នឹងហើយឥឡូវក្តាមកូនទៅវាល្អល្អមែនតើបាទនេះខ្ញុំដាក់អាងទូចដែរអាងនេះគឺតឹងហើយជា1ម៉ែត្រកន្លះប៉ុន្តែវាពីក្បាលបាទប្រហែលជា2ម៉ែត្រជម្រៅខ្ញុំដាក់ដូចជា1ម៉ែត្រ។